បាទសូមស្វាគមន៍មកកាន់វីដេអូដែលយើងនិយាយទាក់ទងទៅនឹងសន្ទនាខ្លីអំពី walking on the farm ដែលថាការងារនៅលើកសិដ្ឋានយ៉ាងការងារនៅលើដីស្រែចម្ការ farm នេះយើងប្រើថាកសិដ្ឋានដីស្រែដីចម្ការnhữngកន្លែងដែលយើងប្រកបកសិកម្មយ៉ាង walking on the farm ការងារនៅលើកសិដ្ឋាននេះយើងដាក់តួអង្គបុប្ផា What does your father do? What does your father do? នេះថាតើឪពុករបស់អ្នកធ្វើការងារអ្វី What does your father do? តើឪពុករបស់អ្នកធ្វើការងារអ្វីអញ្ចឹងបុរិតក៏ឆ្លើយទៅវិញថា My father is a farmer. My father is a farmer. ឪពុករបស់ខ្ញុំគឺជាកសិករម្នាក់បុប្ផាក៏សួរបន្តទៀតថា What does your mother do? What does your mother do? តើម្ដាយរបស់អ្នកធ្វើការងារអ្វីបុរិតឆ្លើយថា She is a farmer too. She is a farmer too. គាត់ក៏ជាកសិករម្នាក់ដែរ Where do they work? Where do they work? Where do they work? តើពួកគេធ្វើការនៅឯណា They work on the farm. They work on the farm. ពួកគេធ្វើការនៅលើកសិដ្ឋាន What animal are on the farm? What animal are on the farm? តើសត្វអ្វីខ្លះដែលមាននៅលើកសិដ្ឋាន There are some sheep on the farm and fish in the pond មិនថាមានជាមួយចំនួននៅលើកសិដ្ឋានហើយនឹងត្រីនៅក្នុងស្រះបាទក៏សូមអរគុណនិងសូមគោរពលា